បាទតែទឹកខាងក្រក់បាទសិនតែលឿនហើយបាទទូកចៅអាបាទនេះពេកខ្ញុំឃើញពេកណោដល់លឹកលឹកទេបាទគ្រាន់តែខ្ញុំមានមកមកមើលខាងពុកខ្ញុំស្រាប់តែលឿនចូលកងគាត់ទីមួយបាទបាទអាទីលឿនមែនទេបាទអើយើងឃើញហើយបាទទូកដែលធ្វើការអុំបងពិសេសចុងក្រោយតែនឹងធ្វើការបញ្ចប់ចុងក្រោយអុំជើងទី1និងបន្តជើងទី2រីវងសុកសែនជ័យទូកដែលមកពីសុករីវងខេត្តតាកែវឯកសំខាន់ពណ៌បៃតងបាទចាក់បងបាទចាក់បងទីទួលនៅស្រែជួសែនជ័យទូកមកពីពូរស័យបាទសក្តាបាទទូកនេះទទួលបានការអូសអំពីសាឯដំបាទមកវិរុនបាទប្រធានក្រុមប្រឹក្សាខេត្តហើយទូករីវងសុកសែនជ័យទទួលបានការអូសអំពីឯដំសុកសកាបាទមកពីខេត្តតាកែវទូកទាំងនេះឯដំបានអូសអំពីខេត្តម្នាក់5លានរៀលឆ្នៃពេលនេះហើយលើជាពីតពីតហើយឆ្នៃច្រើនណាស់ណា